បាទនេះជាសកម្មភាពទំនៀមទម្លាប់នៅនឹងខាងភូមិត្រាចឃុំបលាំងសង្កាត់រំតឯកគឺតែតែធ្វើរៀងរាល់ឆ្នាំរៀងរាល់រដូវឲ្យតែពេលដល់ខែនឹងគឺគេធ្វើឲ្យពេលដែលខ្មោចស្លាប់នៅខេត្តគេផ្សេងខ្លះភូមិគេផ្សេងខ្លះគេធ្វើឲ្យធ្វើបន់គេចូលទៅបូជាទាំងម្ដងប៉ុន្តែនៅខាងឃុំបលាំងសង្កាត់រំតឯកភូមិត្រាចនេះគឺគេអត់ទេគេយកមកបញ្ចុះនៅនឹងគូខ្មោចទីនេះគេមានគូសម្រាប់បញ្ចុះសពពេលនឹងឡើងគេបញ្ចុះឲ្យពេលដល់ខែដល់ទៅគេអញ្ចឹងគេចាប់ដើមគឺយកមកធ្វើបន់តែគឺនៅមកគេយកមកដិតបូជាហើយអញ្ចឹងទៅគេយកឆ្អឹងធ្វើបន់ឆ្អឹងភាសាទៀតប៉ុន្តែទំនៀមទម្លាប់គេផ្សេងអត់ដឹងទេបើណាខាងភូមិត្រាចសង្កាត់បលាំងក្រុងរុនត្អែកហ្នឹងគឺគេធ្វើតែអញ្ចឹងឲ្យរៀងរាល់ឆ្នាំរៀងរាល់ដល់អញ្ចឹងទៅរហូតអញ្ចឹងទៅហើយក៏គោកនឹងគឺគោកសម្រាប់គេបញ្ចុះសពច្រើនណា